អាបងយឺតអាបងយឺតតិចតិចមីអូនអូនណៃអូនអូអូនជីតោងហើយអាភីអាយអូអូអូជីចេះជូងអូជីតោងហើយអូជីតោងហើយអូនអូជីតោងហើយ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 អាយ៉ាតលឿនមែនទេណានេះលាកបែកអស់ឡៅអូចាំមើលណាប៉ាយោចោះអូប៉ាយោចោះអូប៉ាចោះអូសាប់ជីមកអានេះមកអានេះចោះចោះអេចោះលឿនអូលឿនចោះចោះចោះមកចោះបាយចោះបាយមកអូសាប់ជីអាចទៀតអ่ะគេអាចកាន់ណានេះគេកាន់ណានេះអឺអាចតើបើជាប់លាក់ធ្លាក់អើយបាញ់អញអាទប់កុំលេងដៃទប់កាន់ណានេះអាទីយ៉ាងឡានទៅទីយ៉ូអនុអាយសบายអត់កូនសบายអត់ជីឡានជីតូជីឡានណាកាន់តែជាប់កាន់តែជាប់មកបានហើយប៉ាប៉ាយោចោះមកមកបានហើយបានហើយអោះអោះមកជាប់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 មកបានហើយមកហុកអឹបអាបហុកអា